ដាប់ហើយអុយដាប់មកបាទបាសេអាចណាអាចណាអាចណាអូយបាទតាប់តងបាទសេអោវិចិត្រនោះវិចិត្រមកហើយជួថ្លៃអាកាលកកមួយបាទសេអោឆ្វេងសុខសេហាខានយូខានយូហើយកាលឈូមកនេះអាលេងម្ដងមើលបាទវិចិត្រគោត្រកសុខសេហាបាទអោយលីណាលីណាអូយមកក្របពីយកសាច់ត្រឹតត្រឹតតែម្ដងព្រិមិតទូលាជីវជួថ្នាក់បាទអោយអូហើយវិតមេវិតតាក់ទុំមកជូនទៅដល់របស់ហាលីណាឆៃដែនប៉ាសេអូលីណាលីណាលីណាដូចជាកែដូចសវត្ថនាតមួយមើលបាទមកតាក់ទុំចូលទៅដល់អីហ៎ប៉ាសេអូលីណាលីណាដល់ទៅបងបាទគណៈកម្មការការប្រកួតបាល់ទះក្រៅផ្លូវការជំនួប3ស្មារពន្ទុ3-1បាទខាងវិចិត្រ3ខាងនោះ1អូយដាឡាបូណៃបាទលលិសវាត្រៀមចេញពីបាទសៃហា1ទៅលក3ចូលត្រអីយ៉ាបាទសេឲ្យកាប់កាប់ណែវាយគុំមុខហើមួយសិនលលិសវាជិះពីកាប់ខ្សែត្រង់ចូលត្រសៃហាបាទសេឲ្យលីណាលោកបាំងវិចិត្រណែនតែម្ដងបាទខាងលីណាហាក់បើដូចជាប៉ះសេមិនទាន់ត្រូវយ៉ាងម៉េចជាប់បាំងទៅឲ្យកាប់ចេញក្រៅឆ្ងាយមែនតើបពីតាប់តោងអេបាសៃហាសុកសុកសៃហាមើលនេះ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 អត់ទេតែសវ៉ាជិះពីតាប់បងប្អូនលោតសវ៉ាទៅហើយចេញក្រៅបាទលើសវ៉ាចេញមកហើយមកហើយចូលធ្នាក់បាសេអស្ដាំណែអូយធ្លាក់ចូលក្នុងទីបាត់ទៅហើយចូលទៅខាងនេះបាទលើសេវាទៅហើយចេញក្រៅបង្រອບទៀតនោះបាទតាប់តោងតែត្រូវថ្មោងបបិចិត្តលើហើយបាទលើសេវាចេញពីសុកសៃហាមកបាទសៃហាចូលត្រកតាប់បាទវិតបាទសេឲ្យតាប់ឆ្វេងលេគេល្អព្រះមកតាប់គេសោចមួយសិនណាបាទគេសោចរកស្នែមួយសិនបាទទៅហើយបាទចូលកញ្ញារបស់លីណាវាក់ពីបិចិត្តអត់ណេះចូលចំខ្សែចំខ្សែល្អណាបាទលើសវាចេញមកហើយបាទ2សុកសៃហាបន្ទុក1-4ចូលត្រកវិចិត្រវិតប៉ាសេឲ្យវិចិត្រវិចិត្រណាបាទចំទៅណាបាទទៅមិនទាន់ទេបាទលើសវាទី2តាប់តោងចូលកញ្ញារបស់លីណាប៉ាសេឲ្យលីណាអូអកលបូណាបាទលើនេះសវាចេញពីសៃហាចូលថ្នាក់វិចិត្រប៉ះឲ្យវិចិត្រវិចិត្រចេញលើបាន2ទៅលង4បាទ2ទៅលង4បាទ2ទៅលង4ទៅមិនរំលងដូចល្អល្អមកទេជាពិសេសគឺមកអូចិត្តថ្នាក់យកបានអូដាក់មកចូលសិនបាទបោះឲ្យខ្លួនណាអឺ
បាទលើសវ៉ាជាពីលីណាអូយចេញអូសុខសบายធម្មតាទេបាទលើសវ៉ាចេញពីចូលថាវិចិត្របាទវិតបាសេអូវិចិត្របេះបាក់ណែវិចិត្របងប្អូនហើយអត់ទៅហើយចូលកញ្ញាលីណាបាទសិលលីណាអូឡយលីណាហើយលើសេវាចេញពីសៃហាសៃហាអូចេញត្រូវហើយពីតាប់តូមអូកញ្ញាលីណាបាទសិលលីណាអូយបាំងណារីបងប្អូនណាចាប់តាមកណ្ដាលមិនដឹងហើយបាទលើសេវាចេញពីបាទសៃហាសៃហាចូលត្រាប់តាប់អូយប្លែវិទេមកមកវិញបាទលីណាលោកណាបាទលើសេវាចេញពីសៃហាមកហើយពីសៃហាចូលត្រាប់តាប់បាទអោវិចិត្រវិចិត្រចេញក្រៅបាទវិចិត្របារីងស្ទើបន្តិចបងប្អូនបាច់មិននេះ5ហើយបាទ5ទល់នឹង4វិចិត្រ4បាទខាងសៃហា5បលិសវ៉ាចេញពីសុខសៃហាចេញក្រៅបលិសវ៉ាចេញពីតាប់តូមទៅហើយហាហាចេញក្រៅបាត់ហើយបាទតាប់ស្វាតនឹងល្អទេបលិសវ៉ាចេញពីបាទសៃហាចេញក្រៅហើយអូកញ្ញាអូបាយដល់ហើយលីណាបងប្អូនបាទសម្បត្តិបលិសវ៉ាចេញពីសៃហាចូលត្រាក់វិចិត្រវិតប៉ាសេអវិចិត្រវិចិត្រចូលត្រាក់ជាអីទីណែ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 អូយបាទវិចិត្របាទបិទពីលេហើយតាប់បិទពីលេហើយបលិសវ៉ាចេញមកហើយអឺអត់មកទេបាទលើសវ៉ាចេញទៅហាហាចូលថ្នាក់បាទសេអាយបាទលើសវ៉ាចេញពីអឺអាយយូចង់សាកកាមេរ៉ាមកគ្របទៀតហើយតាប់តូងបាទលើសវ៉ាចេញពីសុខសេហាចេញក្រៅមកគ្រាប់ទៀតនេះវិចិត្រឡើងបដូរម្ដងហើយបាទលើតាប់បាយសវ៉ាខ្លួនច្រើនពេកវិចិត្រឡើងបដូរម្ដងហើយទៅទៅទៅបាទសេអោយលីណាជួយទំបានទេអូបាទលើសវ៉ាចេញពីបាទសេ50បងប្អូនប្រិមិត្តហើយអូហូយបាទលើសេវ៉ាប្រិមិត្តចេញពីវិចិត្រអូបាទវិចិត្រតៃហើយចូលក្នុងយ៉ាដល់ណែគេលួយគេអែមគេបាទលើសេវ៉ាចេញពីវិចិត្រនៅដល់វិចិត្រចូលក្នុងយ៉ាហូតសេវ៉ាមកគ្រប់បាទវិចិត្របាទលើសេវ៉ាចេញទៅហើយ5បាទ6ទល់នឹង5បាទវិចិត្រវិចិត្រលោតទៅហើយវិចិត្រចូលដល់អត់នៅទេណូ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 បាទសង្ស័យតែដូចយន្តម្សិលមិញឡើងបដូរសេវាឡើងមកខៃម្ដងបាទ
và lần này Silva chân phi vị chân ta lõi chân trai lượt bị chọc chú nhưng mà lượt bị fly pro nhưng mà và lần Silva chân phi sục xây hà lưu xe ba chân chứ ba và bóng con ơi thân áp không chô tự đoạn tạp lộn ôi bóng phân xe ma và lưu xe ba chân phí sốc xây ha sốc xây ha nè tạp vô bàn và xe ô bị chất bị chất ôi bị chất ơi bị chất đọp lắm đi và lưu xe ba chân phí bị chất បាទលើសេវាចេញពីអាសៃហាបិទអាជួយ follow ម្នាក់មួយបងប្អូនលើសេវាចេញមកសុកសៃហាអឺខ្សែត្រង់បងប្អូនអើយ8ដុល្លារ8ដុល្លារអាលើសេវាចេញពីសៃហាបងប្អូនអាសុកសៃហាអើយហាខ្សែត្រង់ចូលណាស់បាទសេអូវិចិតបងប្អូនយើងតាម follow រៀងវល់រៀងវល់មកណាបើឡើយសម្រាប់ពីវិចិត្រវិចិត្រខ្សែត្រង់ចូលត្រកលីណាអត់ឆៃដែរអើយអូជាប់បាំងធ្លាក់ចេញក្រៅពីសុខសីហាចូលត្រកចិត្តបាសេអូវិចិត្រវិចិត្រចេញក្រៅបាទលោកសេវាចេញពីបាទសុកសៃហាលោកសេវាធូនធូនតើអាចសុកសៃហាសុកសៃហាស្រាស្រាចូលត្រកវិចិត្របាទសេឲ្យតាប់ឬក៏ណាឲ្យវិចិត្រវិចិត្រនេះលះបាំងណាបងប្អូនអើយតោះលោកបងប្អូនបាទលោកសេវាចេញពីវិចិត្រនួនបាទវិចិត្រនួនចូលធ្នោបាទសេឲ្យលីណាលីណាលីណាបាទលើសេវាចេញទៅហើយអូដាក់បន្ទូបាត់ទៅហើយសេវាល្អណាស់សៃហាអូមែនទេបាទលើសេវាទី2បាទសុកសៃហាសេវាលោទៅហើយអូមិនទៅអត់អីទេបាទសេវាចិត្តអូក្រាវាក្លីអូបាទលើសេវាចេញពីវិចិត្រនួនចេញបាទវិចិត្រលើសេវាមកហើយវិចិត្រចូលត្រកសុកសៃហាបាទអើយលីណាលីណាអូយមកក្របពីយកសាច់ត្រើតើតែម្ដងព្រមិតទូលាជាងវ៉ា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 ទេហាប់បងប្អូនលើសេវាចេញពីសៃហាសុកចេញក្រៅបាត់ទៅហើយបាទលើសេវាចេញពីវិចិត្រម្ដងដកទល7បាទ17តាក់សេវាបាត់ទៅហើយវិចិត្រសៃហាបាទលើសេវាចេញពីសៃហា10ទល7 10ទល7ទៅហើយអត់ទេមិនឆ្លងទេដាក់តោងហាហាចូលកញ្ញាបាទវិចិត្រមកបាំងម្ដងហើយវិចិត្រមកបាំងម្ដងហើយប៉ុន្តែទៀះស្រាលស្រាលបាទលើលីសេវាចេញពីបាទសុកសៃហាបាទសេវាល្អទៅហើយ
ចេញទៅក្រៅជួយជួយគាំទ្រតាមរយៈការ Like Share Follow Page ផងប៉ះឲ្យលីណាលីណាឆ្កោះទូរនាងអាយ៉ាជើងក្រោមសុខម៉ែប៉ះឲ្យវិចារណាប៉ះសមត្ថស្រុកម៉ែវិចិត្រអែមអាបើលើស្វាមមកហើយជួថ្យាកាលកកមួយប៉ាសៀឆ្វេងសុខសេហាខានយូខានយូហើយកាលឈូមកនេះអាលេងម្ដងមើលអែមតែម្ដងអូបើលើស្វាចេញពីសេហាទៅហើយអេដល់ពួយបន្ទុកបងពួយបន្ទុកបើលើស្វាចេញពីសេហាសេត្រង់កាប់តងយកបានវិតប៉ាសេអវិចិត្រវិចាឥឡូវសម្បត្តិចាប់ទូកមកជូនទៅដល់របស់ហាលីណាឆៃដែនប៉ាសេអូលីណាបដូរជាងកែដោយសវត្តនីតមួយមើលបាទអាមិនដែរពីសុខសេហាសេហាអាសេហាសេហាអាខ្សែត្រង់ចេញក្រៅឆ្ងាយហាហាចូលខ្ញុំយ៉ាងអូយបាទចាប់ទូកប៉ាសេអូវិចិត្រនួតវិចិត្រអូឥឡូវសវ័តជួយតាប់តូងហើយចេញក្រៅបាត់ហាត់ឥឡូវសវ័តចេញពីសៃហាចូលត្រកវិចិត្រណែបាសេអូវិចិត្រវិចិត្រមកអើយ៉ាប្លុកមួយអូជើងក្រោមដែរណែបាទអេមកឆ្ងាញ់បើតែអត់ឡើងទេបាទជួយតាប់ចូលកញ្ញានេះណាអើយ៉ាក្បាច់អង្គទៀះមួយចេញក្រៅបាក់ជើងតិចទៅអូបាទឥឡូវសេវ៉ាទៅហើយទៅហើយពីបាសេហាពីសៃហាចូលត្រកវិចិត្រអីយ៉ាបាទហើយវិចិត្រវិចិត្របោះដៃពីសៃហាណែអូយលុនក្រាបលុនក្រាបបងណាមកហើយហើយចូលកញ្ញាំបាសេឲ្យស្ដាំអីយ៉ាអេលេអីអត់ទេអត់ទេយ៉ាអាសេវ៉ាទីពីតាប់ហាហាចេញក្រៅបើលើសេវ៉ាចេញទៅហើយហាហាយូត្រាបើឲ្យស្ដាំតែខ្សែត្រង់ឲ្យលេងឆេញមកកញ្ញាមីអាអេតាប់តូងច្បាប់មកតាប់តូងចូលត្រាអីយ៉ាបាសេលីណាលីណាណាតពងបារាយវិណោះអូយតពពោជុំសៀនអ្នកនាងបងណាជុំសៀនណាកុំជុំសៀនមកឡើយតាមមកទៀតណែចេញក្រៅបន្តិចបងណាមកលីតាប់ចយអីយ៉ាណាអត់អើយវិចិត្របាទលើសវ៉ាចេញពីតាប់បោលបាទប៉ាសេអាយណែអូយបដូរជាងគេដល់ហើយលីណាបាទបាំងខាយខាយទៅបាទដល់ហើយបាទលើសវ៉ាទៅហើយសៃហាសុកសៃហាខែត្រាំពិតវិលេទៅមួយបាទតាប់72បាទឡើយសមាជិកពីសៃហាចូលត្រកតាប់បាទសៃអវិចិត្រវិចិត្រចូលត្រកទៅហើយអូយនៅនេះបាទ
បាទឥឡូវនេះសេវាចេញមកឲ្យបងប្អូនចូលថ្នាក់បាទអើយអូតើហើយវិតវិតមិនវិតវិតមិនអាយខាងក្រៅបលឹងហោះស៊ីបលិតហើយសេវាចេញពីសេហាទៅឲ្យសេហាទៅហើយទៅហើយចូលថ្នាក់វិជ្ជាអាសេតាប់អូតាប់ល្អណាស់មករອບនេះបងប្អូនអើយដាច់បាំងអាលីងឥឡូវសេវាចេញមកហើយហាហាចូលទៅសេហាបាទសេអសីហាជួយសេហាចកំពីលើណែពីសេហាវិចិត្រយកបានបាទសេអវិចិត្រវិចិត្រទូលះអាយ៉ាអាកាសយកតាមស្មាបន្ទុកបន្ទុក12ស្មាបាទ12ស្មាហើយតោះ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 សម្រាប់បន្តចេញពីសីហាអាយ៉ារៀងធំថយកម្លាំងហើយបងប្អូនប្រិមិត្តគាត់ sponsor ស្នេហាខេត្តកណ្ដាលអាយ៉ាហើយចាឡើងបងប្អូនឲ្យសេវាចេញពីតាប់តូបើសេវាស្ទើមអប់កុំកាត់ហាហាចេញក្រៅបាទលើសេវាចេញពីសីហាអូថាវិចិត្របាទសេអោវិចិត្រអូយអាកោលោកអត់លោតឡើយបាទឥឡូវសេវាទី2តាប់ចូលកញ្ញាលីណាបាទសេលីណាសងមួយនេះដល់ចង្កេះទៀតទេយ៉ាសាច់ទៅដល់លីណាហាក់លីណាសេវាទី2សុកសេហាសាយត្រង់មួយអត់អីបាទសេវិចិត្រវិចិត្រអឺតណត់នៅទេនេះសេហាតណត់នៅទេចូលកញ្ញាអត់ឆ្លងទេតាប់បាទឆ្លងទេលើសេវាទៅឲ្យចេញពីសីហាសីហាចូលត្រកតាប់មួយបាទតាប់បាសេចិត្តបាសេតាប់ទៀតស្អាតស្អាតយកបានបាទឲ្យលីណាលីណាយកបានពីវិចិត្រវិញវិចិត្រវិចិត្របាទលើសាទីពីតាប់ចូលកញ្ញាលីណាមកវិញខៃដែរដកមកឡើងបាញ់មកចូលសិនចូលធ្នាក់អើយវិចិត្រ14សិតខ្វាញ់ហើយ14ទល់នឹង12អាការផ្ដាច់ជើងទី1ពីក្រុមបាសមកចិត្តពីតាប់មកចូលអើទៅហើយតែជំនះបានទៅលើវិចិត្រពង្វើ14ទល់12ពិន្ទុណាបាទជ័យជំនះចាប់សំគ្រប់ហើយកានេះ